មេសូសម្រាប់ក្មេងឆ្នាំទី3មេរៀនទី26ពិធីបណ្ដាលៀននៅភូមិខ្ញុំមេសូតបាត់កកតិបណ្ដាភូមិខ្ញុំមីងពូជូបជុំសប្បាយរីករាយនៅក្រំដើមពោញញឹមពោព្រាយខ្លះរែកទូស្ពាយនំហូបអាហារមីងពូទាំងអង្គចាស់ទុំស្រីប្រុសរួមទាំងអាចារ្យរាប់បាទព្រះសង្ឃបួងសួងទេវតាស្ដាប់លោកទេសនាប្រាថ្នាសុខសាន្តពិសេសសំដល់សម្បូរផលផលជួបសុខសែនខ្សាន្តប្រកបរបរសែចំការបានរុងរឿងការធានជាប់ជាប្រចាំបណ្ដាភូមិខ្ញុំបានសុំនរមជារៀងរាល់ឆ្នាំរំលឹកដល់គុណបណ្ដូនតាផ្ដាំចងជាចំណាំក្នុងក្បួនតម្រា